សបិនឃើញសត្វហង្សពណ៌មាសបែរជាទៅចោមរោមពពួកសត្វក្អែកប្រជាភ័យប្រហែលជាមានរឿងរ៉ាវអីកើតឡើងដល់រាជបល្ល័ង្ករបស់អាត្មាអញជាដឹងបានទៅជួបពពួកព្រាហ្មណ៍ព្រាហ្មណ៍ទាំងនោះក៏ចង់បានទ្រព្យសម្បត្តិចង់បានលាភសក្ការៈបានឲ្យព្រះរាជាថាព្រះអង្គធន់នៅបូជាយ៉ាញ់សម្រាប់សត្វមួយមុខ500មួយមុខ500ទៅបើអញ្ចឹងទេព្រះអង្គនឹងមានភ័យដល់អាយុជីវិតព្រះអង្គផងដល់រាជបល្ល័ង្កព្រះអង្គផងប៉ុន្តែបានអគ្គមហេសីព្រះនាងមល្លិកាទេវីព្រះនាងឆ្លាតនាំព្រះរាជាទៅក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់វិសัจជនាឆ្លើយនឹងព្រះរាជាថាមកបបិទ្ធភ័យនឹងមិនមានកើតឡើងក្នុងរាជការមហាបបិទ្ធទេគឺមាននៅខាងចុងសាសនារបស់តថាគតនៅខាងចុងសាសនារបស់តថាគតព្រះរាជាទាំងឡាយមិនតាំងនៅក្នុងធម៌ពពួកមនុស្សទាំងឡាយក៏មិនតាំងនៅក្នុងធម៌ព្រះរាជាបានតាំងមនុស្សដែលអត់មានតកោអត់មានជាតិត្រឹមត្រូវឲ្យឡើងជាធំកាន់ឋានៈកាន់តួនាទីក្នុងការវិនិច្ឆ័យក្តីផ្សេងផ្សេងពពួកមនុស្សដែលមានជាតិមានតកោត្រឹមត្រូវនឹងបែរជាអត់ឋានៈអត់តួនាទីហើយពពួកមនុស្សទាំងឡាយនឹងឯងបែរជាមកគោរពពពួកមនុស្សដែលអត់តកោដែលកាន់ឋានៈកាន់តួនាទីនឹងពពួកមនុស្សដែលមានឋានៈមានតួនាទីតកោត្រឹមត្រូវនឹងគេលែងគោរពគេលែងរាប់អានអញ្ចឹងតែដល់ពេលពពួកមនុស្សដែលធ្លាប់តែមានជាតិមានតកោហ្នឹងគាត់ដើម្បីរស់បានគាត់មកអែបអបយកចិត្តយកខ្លើមពពួកមនុស្សដែលអត់តកោហ្នឹងណាចេះតែបំរើទៅយកចិត្តអែបអបផ្សេងផ្សេងចឹងទៅប្រៀបដូចជាពពួកហង្សមាសទៅចោមរោមសត្វក្អែកអញ្ចឹងហែហោមសត្វក្អែកអញ្ចឹងដើម្បីឲ្យបានរស់អញ្ចឹងដូចជាមនុស្សទាំងឡាយដែលមានជាតិមានតកោត្រឹមត្រូវបែរជាទៅចោមរោមពពួកមនុស្សដែលអត្តកោក៏ដូចគ្នាដែរអញ្ចឹងគឺរឿងរ៉ាវនេះឯងគឺមាននៅខាងចុងសាសនារបស់តថាគតទេมันមានភ័យកើតឡើងដល់រាជបល្ល័ង្កមហាបពិត្រទេព្រះរាជាស្ដាប់អញ្ចឹងទៅក៏កើតនៅសក្តិជ្រះថ្លាក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅក៏ថ្វាយបង្គំលាព្រះអង្គទៅវិញទៅសូមអនុមោទនា